Nhưng mà nó có nên chụp một nhóm xưởng 2K còn tí đấy hè ngày này cái dương còn một liên cái block fruit hay nhóm nâng chùm này p mùi máu cứ đầm bay OP là về môi rồi một tịch on là về mà rồi 50 chân chẳng đang ta nhóm thứ ba nó tỏ dương cho tới đường học này tới cái đồng khăn cứ dương thử từ đã câu sân của họ đã câu tí ghi và pha men đền hay là lấy cái nhóm đã câu ban hơi ấy thì dương có một chuột pro NPC đi tính nó làm bây giờ xua có chẳng đang ta có đau dương cười chị ok cái lại này cái có đau dương quay chuyên môn pram nè chẳng có dương quay được ngày bữa thì dân cho này pe farm off mà tu mò lại cái ao dân ta có mày dân từ từ có mày nên phải hai cái có trắng có em khăn cái dân một lô một ấy sẽ tới với xa muốn phóng chân cư ở miền fruit tại giờ dân si thì chân cư mẹ dân hạ cầm đặt đây nó sân này bớt chân đi cái quay cả đi to tí nhóm chi tu mau dương du đã lại cái dương tìm thuật một đó có sang rồi là này đây dương có cho từ chùa pro NPC và to tiết tới của farm block fruit này cứ bên ấy thì cả bây giờ chùa pro NPC yang này tầm bây giờ đọc quay viên hay tầm khăn cứ nhóm phong vai này cứ miền nè áo đài phải lại này cứ giờ ai quay nơi có lì là bà này giờ ông thì ông vay thoát xoa tao ông đã này cứ về hiện trên này p dù đây chân diện có từ mình to cả farm chứ mình to tiền hỏi nhóm bột không đập đây nữa là kháng tới bên trận đấy cứ bây giờ mới đi khơi những gì sẽ cái này Oh my god! What is that?
បន្ទាប់ពីយើងចំណាយពេលអស់ប្រហែលជា5នាទីជាងយើង76នាទីគឺខ្ញុំបានទៅកោះថ្មីហើយយើងក៏ដៅកោះថ្មីទៅយើងមិនដឹងទៅកោះអីទេព្រោះខានលេងយូរដែរដល់ពេលយើងភ្លេចកោះអស់លេងហើយចាំជាងគេគឺកោះចាំងកលហ្នឹងដោយសារគឺយើងរៀងបកទៅវិញទៅមកយើងច្រើនដោយសារយើងត្រូវការ level 50ដូចជាបានទិញ Pro អីចឹងណាអញ្ចឹងបានកោះហ្នឹងខ្ញុំចាំជាងគេហើយបើយើងបាន fruit ល្អអាហ្នឹងគឺអេមតែបើបាន fruit អត់ល្អចាប់ឲ្យខ្ញុំតើយើងជីទូកដល់កញ្ចាស់របស់យើងបន្តដំណើរទៅបន្តទៀតទៅព្រោះជីទូកនេះវារៀងយូរដល់ពេលអញ្ចឹងគឺនេះមែនទេហើយខ្ញុំដាក់នេះគឺលបឿនគុណ2គំទៅអ្នកនរគ្នាទស្សនាឲ្យគឺអត់វល់មុខទេចុះព្រោះពេលខ្ញុំលេងហ្នឹងគឺវាគិតមើលចំណាយពេល farm មួយគឺមិនតិចទេមែនដូច game ផ្សេងគឺយើង farm clan ទេតែ game នោះដល់គឺ farm យូរមែនទេមិនថា game អីគេទេសំបីតែអីគេណៃទីនោះក៏ចំណាយពេលយូរដែរតែគាត់ថាវាសប្បាយលេងអញ្ចឹងបានពីច្រើនខ្មែរយើងគឺចូលចិត្តលេង game Pro Block ជាង game ផ្សេងហើយយើងមិនបែបបោអត់យូរទេឥឡូវគឺយើងមកដល់ទីតាំងយើងហើយក៏ចូលទៅសម្ភារ Pro NPC នេះតិចទៅហើយចាំយើងបន្តការតាមយើងបន្តទៀត
គេបន្ទាប់ពីយើងវាយអានេះហើយគឺទីផុតគឺខ្ញុំបានល្បែង40ហើយយើងហ្វាមកោះនេះគឺវេទនាជាងគេយើងឯងមកថាកោះចាំងរនោះទៅវាពិបាកឥឡូវកោះនេះពិបាកជាងកោះនោះទៀតហើយខ្ញុំឡើយនេះក៏ឆ្លៀតរកកាក់តិចទៅព្រោះយើងត្រូវការលុយដើម្បីទិញ fruit ដែរព្រោះមុនដំបូងហ្នឹងគឺ fruit វាលក់ 32000 អញ្ចឹងលុយខ្ញុំវានៅស្ទើរទេអញ្ចឹងយើងត្រូវការលុយមែនទែនហើយដូចឃើញយើងគឺវាយកន្លែងនេះគឺវេទនាមែនទែនវាញ៉ៃញ៉ៃណាមួយអាកូនចៅហ្នឹងវាវាយទៅវាដំយើងខ្ទាតទេហ្នឹងវាអញ្ចឹងយើងបាក់វាយមួយពួកហ្នឹងបើមិនជាបាន fruit អាហ្នឹងអត់អីទេអត់បាក់វេទនាទេព្រោះបាន fruit ទៅវាជួយយើងវាយយើងព្រោះយើងមុនតែអាហ្នឹងពឹងលើ fruit ល្អមិនល្អដែរហ្នឹងដូច light ដូចសកអីហ្នឹងគឺអេមែនដែរវាបានហើយខ្ញុំ farm ឡាយនេះគឺជាមែនដែរយកមកវាយងាប់មួយហ្នឹងគឺចំណាយពេលប្រហែលជា2-3 វិនាទីដែរ2-3 វិនាទី2-3នាទីដែរហ្នឹងបាទនិយាយរឿងវិនាទីគ្មានទេជាថានៅក្នុងឡូប្រអញ្ចឹងយើងក៏តាមហ្នឹងទៅឥឡូវទីផុតគឺយើងចិត្តល្បែ50 okay ល្បែ50មកអញ្ចឹងគឺខ្ញុំទៅកោះចាំងក៏យើងវិញទៅដើម្បីយើងទៅទិញយក fruit ចង់ដឹងតែជំរឿខ្ញុំបាន fruit អីគេឥឡូវនេះគឺយើងជីទូកដល់កញ្ចាស់របស់យើងគឺគេ free នឹងទៀតទេព្រោះជីទូកនឹងវាចំណេញអត់សូវអស់លុយណាមួយមុនដំបូងអញ្ចឹងគឺយើងត្រូវការលុយមែនតើដល់ពេលយូរទៅលេងសូវត្រូវការលុយហើយព្រោះវាលុយអត់សូវពិបាករកទេដោយសារវាយខ្វេះមួយទៅវាបានលុយច្រើនអញ្ចឹងតែបើមុនដំបូងអញ្ចឹងគឺលុយវារៀងយឺតពេលថា farm អីដូចឃើញវាយ 3-4 ដងអីមកបាន 2-3000 គឺវេទនាទេអញ្ចឹងបានខ្ញុំទិញអាទូកចាស់នឹងប្រើទៅហើយយើងជីកទៅហើយជីកន្លែងនេះគឺខ្ញុំស្មានតែខុសផ្លូវតែអីទេគឺយើងជីកផ្លូវព្រោះកោះហ្នឹងគឺខ្ញុំចង់វែងមក30ដែរហើយevent Halloween នេះគឺវាអត់ទាន់ដាច់តាណាទេតែយើងល្បែទូចហ្នឹងគឺលេងអត់កើតទេព្រោះតែចូលទៅមេដាក់តែមិនតិចហ្នឹងគឺងាប់ហើយទីផុតគឺខ្ញុំជីកមកដល់ហើយYes sir ចាំងកយើងនេះយើងចូលទៅទិញ fruit យើងមកចង់ដល់ចាំមើលបាន fruit នេះចាំមើលក្រុមតែបាន fruit ល្អទេចុះបានតកអីមកគឺអេមែនទែនព្រោះវាវាយយើងទៅអត់លោតឈាមតែយើងចេះទិញហ្មងទៅបានទូទីឡាយមក Yes sir អូខេគឺយើងបាន fruit នេះឡាយយើង fruit ពន្លឺអញ្ចឹងគឺអីមែនទេព្រោះ fruit ហ្នឹងគឺស្រួលពេលយើង farm មុនដំបូងហ្នឹងហើយខ្ញុំចាំការទៀតយើងស៊ីវាហ្មងទៅព្រោះមិញឃើញដូចណាគេណាដូចទៅរបៀបដាក់ skill ញ៉ៃខ្លាច់គេមកវាយយើងងាប់អញ្ចឹងយើងស៊ី fruit ឡាយហ្នឹងឯងគឺយើងក៏បន្តការមក farm យើងបន្តទៀតទៅព្រោះតែប៉ុណ្ណេះគឺខ្ញុំស្រួលលេងអត់វេទនាដូចមិញទេតែកន្លែងនេះឃើញលីអូទីចេះមើល skin
giống đôi cái nơiពួកបរទេសពួករ៉ក់អ៊ីម៉ូអាហ្នឹងគេហៅគេអ៊ីម៉ូជឿមកអានេះមិនមែនខ្លាទេនេះគឺខ្លាឧបាជឿឯងដល់កហ្គេម revamp សាថ្មីនេះគឺអត់ស្អាតទេមែនខ្ញុំមើលទៅដូចមិនទេបើខ្លាពីមុនអាហ្នឹងវារៀងមើលទៅដូចជាគ្រាន់បើវាអាហ្នឹងសំជាខ្លាអញ្ចឹងណាហ្នឹងគេហៅវាឆ្មាព្រៃតែពេលលើកនេះចេញមកអ៊ីម៉ូខ្លាវិញតាមហើយយើងមិនខ្វល់ច្រើនទេគឺយើងមកបន្តដំណើរការហ្វាមយើងបន្តទៀតព្រោះខ្ញុំចំណាយពេលអស់ប្រហែលជា10នាទីជាងយើងមកហ្វាមបានlevel 50ហ្នឹង10នាទីឯងគឺដូចជា20នាទីជាងបានហ្វាមបានប៉ុណ្ណឹងចឹងមុនដំបូងហ្នឹងគឺវាវេទនាតិចតែដល់ពេលចាំមើលយូរទៅគឺលេងអីហើយខ្ញុំសុំដាក់បទចម្រៀងបន្តទៀតហើយពេលបន្ទាប់ពីខ្ញុំវាយមេនេះហើយគឺយើងប្រហែលជាអាចនឹងគ្រប់ទៅ map ថ្មីឯងខ្ញុំទៅ island ថ្មីនោះតែយើងទៅហ្មងទៅយ៉ាងនៅចិត្តនេះដែរទេហើយកោះថ្មីហ្នឹងគឺកោះខ្សាច់យើងទៅវាយដើម្បីបន្តដំណើរយើងបន្តទៀតព្រោះខ្ញុំចំណាយពេលនេះគឺវាអស់យើងហ្នឹង1ម៉ោងគិតមើល1ម៉ោងបន្តិចព្រោះខ្ញុំដាក់កូដហ្នឹងគឺវាមិនមែនឲ្យយើងធ្វើ1ម៉ោងសុទ្ធហ្មងទេ1ម៉ោង10នាទីជាងដែរហើយឥឡូវខ្ញុំវាយអស់ជាង30នាទីឯងហើយបាន level ទៅ60ទេអញ្ចឹងនឹងគោលដៅបានសម្រាប់យកទេទៅកោះខ្សាច់នេះគឺយើងអាចយកដាវរបស់ឆែងបានតែគ្រាន់តែខ្ញុំមុនដំបូងនេះគឺមិនទាន់យកទេព្រោះ level យើងនៅទូចហើយណាមួយជាមីហ្នឹងគឺវានៅកាកមែនទេអញ្ចឹងយើងមានតែពីយើងហ្វាមទៅហើយ state ខ្ញុំនេះប្រហែលអាចនឹងទៅរកកោដថ្មីដើម្បីដូរព្រោះមើលទៅវាយអត់ឈឺទេដាក់ state តិចពេកយើង
bộ muốn bảo những cái tha phải giờ bán tu lọ bởi những cái tha chọn ta đã quay sân món này tại mình ấy bán tu lại đi máu cứ dương xua tầm bì pha mà dân tới cứ nhóm phải dân nặng đồ stay lên này ngày dương có đã qua trong tiêu của to tí đó Ê, bắt đầu thì nhóm trên IP riêng du đa vậy mau dùng đùm mấy những cái cả mình đến mà được khơi dân xì hạ tầm là vì dân cứ nhóm bài gì đâu ấy giống cái thăm nó bóng thầy tôi vay dù tới Việt Nam về tới dân bóng stay tới vì anh những kháng tới dân là tay họ đi dùng dương tùm tu pi giờ về đã bán stay chi pi giờ bây dân cứ nhóm bài gì nó từ đâu stay chứ ok tôi to bây giờ đặt con mà lại cái dương ba này tại dương đồ món đấy đặt fruit shot món đấy for early giống cứ gạch ấy đi nhóm đặt fruit shot từ nhóm hero đại quay dương cho cứ miền ta hero đại phá haki nhóm phá đây không ai được mà nó bạn quay dương cho tại NPC tôi đi cứ quay dương ọt cho đi bây giờ cứ xua đây nhóm mang xua ní cứ em để nhóm sống đã bắt riêng của tỏ tí đấy
ហើយទីផុតគឺខ្ញុំ farm បានទៅនេះមួយទៀតហើយយក island មួយទៀតហើយខ្ញុំ farm មកបានទៅ island ហ្នឹងគឺចំណាយពេលយូរមែនទេព្រោះយើងត្រូវការវាយពួក NPC ហ្នឹងម្ដងមួយព្រោះ NPC ហ្នឹងវាមិនមែននៅជុំគ្នាNPC ខ្លះទៅវានៅឡើងដល់ឡាយពីគ្នាឡើងចំណាយណាចង្អាយណៃចឹងយើងត្រូវទៅអូវាមកវាយជុំគ្នាហើយចំណាយពេលមែនតិចណាហើយទីផុតគឺខ្ញុំមកដល់ island តកអីខ្ញុំមកហ្នឹងគឺយើងត្រូវទៅទិញរបស់ដែលយើងត្រូវការដូចជាហក់បាន2តង់ហើយនឹង haki ដែលខ្ញុំអាហ្នឹងដៃខ្មៅអាហ្នឹងមិនមែនហៅ haki ព្រោះ haki បានគេអាហ្នឹងហៅតាមគេហ្នឹងទៅអូរ៉ាហ្នឹងយើងត្រូវទិញអាហ្នឹងហើយខ្ញុំទិញស្អីគេហត់លឿន flash step ហ្នឹងគឺវាយើងដូច teleport ចឹងតែគាត់ថាលុយខ្ញុំអត់គ្រប់ចឹងក៏យើងមានមក farm ដើម្បីយកលុយទៅទិញដៃនឹងហោហើយនឹងបាន level ផងព្រោះបើមិនចឹងទេគឺអត់នេះទេវាប្រហែលពិបាកលេតែយើងបានអាដៃខ្មៅហ្នឹងមកគឺរៀងស្រួលជាងមុនដោយសារវាវាយទៅរៀងឡើងដើម្បីជួយដែរតែដើម្បីខ្ញុំប៉ុណ្្នឹងគ្មានទៅណាហើយខ្ញុំថាវាយអាសត្វនេះមួយទៀតវិញបាត់ហើយដល់កនេះប្រូនេះលេងសនលើអាកាសចឹងវាយឈ្នះគាត់តែមិនខ្វះច្រើនពីគាត់ឲ្យយើងផាមួយចឹងទៅខ្ញុំមើលទៅមើលថាពិបាកវាយពេកគឺខ្ញុំអាចដូរស្បឺឯងព្រោះថាវាយមិនធ្វើគាត់អានេះមិនវាប្រើឈីតធម្មតាណាឈីតទៅហោះឲ្យយើងខាន់ចាប់ព្រោះអាហ្នឹងទៅទៀតទៅប៉ែមែនតែមិនខ្វះច្រើនទេគឺយើងប៉ាមួយចឹងទៅព្រោះអត់តន់អីទេតែខ្ញុំសុំដាក់បទចម្រៀងទៀតហើយមើលទៅដូចខ្ញុំទ្រាំលេងការដែលយកបាសវ៉ែនេះគឺវេទនាមែនទេយើងក៏ចាប់អាពួក NPC ហ្នឹងទៅហ្មងគឺបាសវ៉ែតែខ្ញុំក៏ដូរ server ថ្មីទៅព្រោះមិនដែលមកអាណាលេងវាយបាត់នេះចឹង NPC ចឹងយើងចំណាយពេលយូរ
មួយឆាឡេនយើងគឺត្រូវការពេលដល់1ម៉ោងវិញចឹងបានខ្ញុំដូរ server ទៅហើយយើងក៏យើងផាមបន្តទៀតទៅហើយយើងដាក់បទចម្រៀងបន្តទៀតហើយខ្ញុំថាអ្នកទាំងអស់គ្នាទស្សនាវីដេអូរបស់ខ្ញុំគឺអត់អ្វីទេចុះព្រោះគឺរៀងដាក់បទចម្រៀងហើយបទចម្រៀងគឺស្តាបទចម្រៀងដែលរលូតរលួយតែអ្នកទាំងអស់គ្នាអាចស្ដាប់ផងដេកផងក៏បានដែរ
ហើយទីផុតគឺយើងបានឡើងទៅមកកោះថ្មីទៀតហើយតែខ្ញុំឆ្លៀតវាយមួយមេននេះម្ដងទៀតហ្នឹងដល់ពេលចឹងគឺចំណាយពេលយូរដែរខ្ញុំមេននេះគឺពីតាន់ហើយវាយឈឺមែនតើឈាមខ្ញុំប៉ុណ្ណឹងវាដាក់ទៅពីដៃមកបាត់ចឹងហ្នឹងនេះណាហើយយើងវាយបន្តទៀតទៅហើយខ្ញុំខ្ជិលជីទូកជីអីខ្ញុំហោះទៅមកទៅជីទូកមកយូរទៅយើងហោះទៅលឿនអាមួយឡាយនេះគឺវាលឿនដែរតែហោះឡាយនេះគឺខំចាយគេទៅចូលទឹកតែសំខាន់តួអង្គខ្ញុំគឺមិនមែនតួអង្គសាកទៀតវាថាហួននៅក្នុងទឹកអត់កើតដល់ពេលអញ្ចឹងតែទឹកអស់ឈាមបន្តិចទេហ្នឹងតែអីទេគឺយើងនៅតែបន្តដំណើរយើងទៅមុខបន្តទៀតបានខ្ញុំដូចតួអង្គលូហ្វីអញ្ចឹងតួយ៉ាងណាក៏នៅឲ្យយើងទៅមុខកើតតែគាត់ថាខ្ញុំស៊ី fruit នេះមិនមែនស៊ី fruit របស់ Luffy ទេខ្ញុំស៊ី fruit របស់ត្រូវ Luffy ហើយយើងក៏បន្តមកជើងមកដល់ Island ថ្មីហើយ Island នេះគឺជា Island ដែលគេប្រយុទ្ធគ្នានៅពេលបង Luffy ងាប់ហើយវាយ bit ដូចជាងាប់នៅកន្លែងហ្នឹងដែរតែគាត់ថាហ្គេមនេះគឺគេធ្វើអត់ដូចទេតែពេលយើងចូលមកដល់ទៅចាំរៀងយូរតិចទៅអាហ្នឹងដូចជាខ្ញុំឃើញគេ spawn វាយ bit ហ៎បងខ្ញុំលេខ account ធំខ្ញុំនោះគឺធ្លាប់បានវាយមួយវាយ bit ពីរដងដែរហើយវាយមួយវាយ bit ទៅគឺតម្លាក់ដាវឲ្យយើងហើយយើងមិនខ្វល់ច្រើនទេគឺយើងបន្តការបានយើងបន្តទៀតមកតែឥឡូវមេកំណត់ទៀតខ្ញុំគឺអត់ឃើញតួអង្គយូរឃើញទេព្រោះថាតួអង្គខ្ញុំគឺខ្មៅសុទ្ធតែពេលយើងឃើញតែតើដៃខ្វាយហើយខ្ញុំសូមដាក់បងជំរាបបន្តទៀតទេ
cái team pot cái dương chịch bán cô đào dương ấy qua đàm mà rồi lần kia thì dương có mình quay vô món tới nhung trên IP farm đấy cứ mầm màu dương những challenge dương tha mầm mỏngคือmấy bạn hỏi hạ tại Otman thời gian này trên IP quay mà phải mỗi đi xin nó về vào màu NPC dương vô tới on liền tại vì những trên IP mà phải nâng cứ on là kết mới tới chia hẹn tí riêng này tại vì những cứ việc hạt PM tên một con phi nâng cứ mà vị trí biết đi trên đánh như này rồi xin nhiều vài toàn tại nhưng mà còn lại ní đâm bây giờ tinh ai team mấy nếu mày này team mấy rồi ai team chuối dương quay khoan dương môn ai team nâng cứ bẹn nơi cao dương giống nhông tinh nhà nâng tới vừa xa dương quay mùi mê nó có lý cứ quay cả thế xa chim dương sao về tại vì chân cứ quay mì nâng cứ quay trên thì chân có nhưng mà tình ai team nâng tới đâm bây bia cũng man khác ấy vì mình chui ra nó nói tay còn bao chuyện ọ đó chừng nhóm có một tính đây thầy lụa lại ní cứ ghê lụa đã ha tập mơ thì nhóm smart đã thoái không có tục lôi tha cái lô mặt tay nó chiên ấy chẳng là tay ọ thì cứ học đi cái dân tính ấy hay cô đại dân cư ban từ mẹ ấy hay bác sĩ nó nên anh cho chân nơi bị ọ được bao nhóm tôi ngục lấy chui check like check subscribe mẹ mùi phóng hay có ai cũng mình pháp nhóm thà thứ ấy và to chia tế rồi ta nhóm khai lô việc phát tới cái nhóm click lại nát phải dân nè chân cái nhà ở ai hát lấy hàng cao nâng bàn